môn bồ về chá kết lại bàn lọ là ngày dương rủ nơi tì nà cả đấy nhận được một bộ sát được tôn bồn thằng ó chỉ sẽ về cha nâng ấy về chỉ về cha mua để dương cuộc kết đại chúng cá dương chết tại này dây chết tại bồ vì nô vì rương kê nó vừa rộng ó về này dây tới nó đó chết tại này dây tới dương ngọt ban kết về cha là ná vì ai bắt bồ đó kì lời chất kì anh ấy ព្រះព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងរៀនចេះនិយាយវាចាពលវាចានឹងកុំឲ្យចេះតែនិយាយឲ្យបោចឹងទៅយើងខ្វះការពិចារណាខ្វះការយកចិត្តទុកដាក់និយាយទៅវាឲ្យគេឈឺចិត្តនិយាយទៅឲ្យគេខឹងជួនកាលវាគ្រោះថ្នាក់ដោយសារតែវាចារបស់យើងហ្នឹងអញ្ចឹងមុននឹងយើងនិយាយមុននឹងពលពិចារណាឲ្យបានល្អល្អិតអន់សិនព្រោះថាមនុស្សខ្លះគេក៏ មានចិត្តមានកំណត់មិនមែនជាសັດធិរណាបើយើងនិយាយទៅយើងខ្វះការពិចារណាយើងចេះតែនិយាយទៅវាហាក់បីដូចជាថាវាមើលងាយគេឬក៏តម្លៃគេនឹងវាមិនស្មើនឹងខ្លួនអីចឹងវារឿងយើងចេះតែនិយាយគេទៅវាក្រក់រហូតបើយើងនិយាយហ្នឹងនិយាយមួយគេតែដល់ខ្លួនឯងហ្នឹងវាអត់បានគិតថាតើខ្លួនឯងនិយាយទៅហ្នឹងតើវាប៉ះពាល់ដល់គេប៉ុណ្ណាឃើញទេដូច្នេះ បានប្រពុតព្រះអង្គទ្រង់ឲ្យរៀនរៀននិយាយវាចានឹងជាសុភាសិតវាចានឹងយើងនិយាយទៅដោយមានភាពបេតាមានភាពល្អមិននិយាយពាក្យញុះញង់មិននិយាយពាក្យចាក់ដោតណាទេហ្នឹងបើនិយាយក៏និយាយទៅក្នុងភាពជាអ្នកមានមេត្តាចិត្តហ្នឹងហើយយើងត្រូវគិតទៀតថាមុននឹងធ្វើមុននឹងនិយាយទៅជាមួយអ្នកណាយើងត្រូវគិតពិចារណាឲ្យបានល្អអន់សិន ជិះវៀងការដែលនិយាយទៅវាតំវានំຕົកគ្រោះថ្នាក់ដល់ខ្លួនឯងផងដែរដែលយើងចេះតែរិះគន់ចេះតែមិនមើលមនុស្សណាហ្នឹងវាហ្នឹងវាគួរថ្នាក់ណាស់ដូច្នេះហើយបានថាវាចាស់របស់យើងនិយាយជាមួយអ្នកតូចអ្នកធំនិយាយជាមួយអ្នកណាក៏ដោយគឺវាស្ថិតនៅក្នុងការវឹកហាត់អប់រំទាំងអស់បើនិយាយទៅពុទ្ធសាសនាព្រះអង្គមានបង្ហាត់ឲ្យយើងរៀនពលវាចានឹងរហូតដល់ 5 និយាយពាក្យពិតអានឹងពាក្យដែលមិនកុហកណាអានឹងមួយហើយមួយទៀតគឺថានិយាយពាក្យពីរោះពិសាហើយមួយទៀតនិយាយពាក្យហ្នឹងគឺថានិយាយពាក្យជាប្រយោជន៍ដល់អ្នកដទៃយើងចង់និយាយអីក៏និយាយទៅប៉ុន្តែយើងនិយាយអីឲ្យវាជាប្រយោជន៍ដល់អ្នកដទៃវាមិនធ្វើទេគេមានតែអរគុណយើងតែបើយើងនិយាយខុសការយើងនិយាយមិនមែនជាពាក្យជាប្រយោជន៍វាអាចនាំឲ្យគ្រោះថ្នាក់ដល់ខ្លួនឯងផងដែរ ពាក្យណាដែលយើងគួរនិយាយលេងពាក្យណាដែលយើងគួរនិយាយឲ្យជាប្រយោជន៍ហ្នឹងយើងត្រូវគិតពិចារណាមិនមែនយកឲ្យពាក្យនិយាយលេងយកទៅនិយាយពាក្យដែលជាប្រយោជន៍ប្រឡាយប្រឡំគ្នាហ្នឹងវាជារឿងមួយគ្រោះថ្នាក់ដែរដូច្នេះនិយាយឲ្យវាមានប្រយោជន៍ទៅវាគេមានតែអរគុណហើយអ្នកដែលបានប្រាប់ប្រយោជន៍ហើយអ្នកណាគេដែលមិនចង់ទទួលគឺចង់ទទួលរាល់ ឲ្យតែប្រាប់ជាពាក្យជាប្រយោជន៍ហើយជាពាក្យដែលមានខ្លឹមសារមានកាលវេលាល្អហ្នឹងគេថាគេទទួលហើយតែបើយើងនិយាយពាក្យពាក្យដែលត្រូវនិយាយពាក្យសច្ចការហ្នឹងយើងយកទៅនិយាយលេងហើយនិយាយដែលពាក្យមិនសច្ចការយកមកនិយាយធ្វើជាប្រយោជន៍ហ្នឹងវាមិនមែនជាការល្អទេដូច្នេះបានប្រពុតព្រះអង្គទ្រង់ឲ្យយើងរៀននិយាយហើយរៀននិយាយហ្នឹងគឺនិយាយពាក្យប្រកបទៅដោយមេត្តាចិត្តចេញពីក្នុងទៀតណោះ ហ្នឹងគឺថាព្រះអង្គបង្រៀនបង្ហាត់មនុស្សឲ្យប្រើនៅវាចាល្អល្អហ្នឹងច្រើនតាហ្នឹងហ្នឹងគឺថានៅក្នុងពុទ្ធសាសនាដូច្នេះមុននឹងនិយាយចារណៃបានច្រើនជៀសវាងការដែលយើងនិយាយចាក់ដោតគេនិយាយឲ្យគេឈឺចាប់និយាយពាក្យមិនពិតពាក្យខ្លាយចឹងទៅនឹងយើងប្រអប់អ្នកដទៃតែដល់ពាក្យខ្លួនឯងហ្នឹងវាហាក់បីដូចជាល្អឥតខ្ចោះអត់បានទេ ចឹងយើងត្រូវរៀននិយាយអ្វីដែលជាពាក្យមានប្រយោជន៍ពាក្យខ្លឹមសារទៅគេមិនខឹងគេមិនអីទេតែបើយើងនិយាយពាក្យដែលវាជារឿងមួយសម្រាប់ឲ្យអ្នកដទៃខឹងក៏វាជារឿងអត់ប្រយោជន៍ទៅវិញវាចារបស់យើងយើងចង់ជួយប្រាប់គេហ្នឹងណាប៉ុន្តែវាអត់ប្រយោជន៍ទៅវិញហេតុអីដល់ថាយើងខ្វះការពិចារណាមុននឹងពេលដែលយើងនិយាយដូច្នេះយើងនិយាយហ្នឹងយើងបើនិយាយជាប្រយោជន៍យើងពិចារណាឲ្យបានច្រើនហ្នឹងដូចគេថាមុននឹងនិយាយប្រវត្តិដល់
bỏ nè đặt tới cùng chơi như vậy nó lo chuyện hai bây giờ như vậy tới cái bàn sọc kia đi anh đang dừng có bên như vậy tới anh đang việc chỉ cả lo tới vậy.
nè môn nâng pô môn nâng này dễ trực kết bị chà này bàn lò tớm dương bàn sọc tàng việt chà để dương này dễ hay nào đọc tế có cái sử bái chất nâng o con dương được tiết bởi cái chui phá cầm hóa nô à nâng về chơi rương mối xâm rám dương chết phá việt chà nâng lịch nè bột bò sạc để dịp ôn bị chà nà tặng ngọc nhiệt tới hay có bay sạc xa tới có bàn chìa bị giàu phòng đá rương pô việt chà nâng chân sông ạ nà mô tình.